សម្តេចតេជោហ៊ុនសែនអគុណចិនដែលបានផ្តល់អនុទានសម្បត្តិនសម្រាប់គម្រោងកែលម្អផ្លូវជាតិលេខ 41 សម្តេចតេជោនាយករដ្ឋមន្ត្រីបានថ្លែងអំណរគុណចំពោះសាធារណរដ្ឋប្រជាមានិតចិនដែលបានផ្តល់នូវអនុទានសម្បត្តិនសម្រាប់គម្រោងកែលម្អផ្លូវជាតិលេខ 41 ឡើងវិញនិងបានជួយកម្ពុជាក្នុងការអភិវឌ្ឍនាពេលកន្លងមកក៏ដូចជានៅក្នុងពេលបច្ចុប្បន្ននេះ សម្តេចតេជោបានថ្លែងបែបនេះនៅក្នុងពិធីបើកកាត់ហានស្ថាបនាគម្រោងស្ដារនិងលើកកម្ពស់គុណភាពផ្លូវជាតិលេខ 41ពីថ្នល់តតឹងចំណុចប្រសព្វផ្លូវជាតិលេខ 4ខេត្តកណ្ដាលដល់ស្រុកជុំគិរីចំណុចប្រសព្វផ្លូវជាតិលេខ 3ខេត្តកំពតនៃព្រឹកថ្ងៃទី 26/6/2016 សម្តេចតេជោបានថ្លែងថាជោគវាសនារួមក្នុងភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយរវាងកម្ពុជានិងចិនគឺបានបង្កើតនូវការជឿទុកចិត្តគ្នាហើយចិនក្រៅពីការផ្តល់ជំនួយឥតសំណងក៏បានផ្តល់នូវអន្តរាគមន៍សម្បត្តិនសម្រាប់ការអភិវឌ្ឍនៅក្នុងប្រទេសកម្ពុជាផងដែរសម្តេចតេជោបានបញ្ជាក់ថាសមិទ្ធផលនេះវាបានមកពីការខិតខំប្រឹងប្រែងរបស់យើងក្នុងនោះក៏បានសូមបញ្ជាក់ផងដែរថាមិត្តចិនបានជួយកសាងហេដ្ឋារចនាសម្ព័ន្ធច
មិត្តចិនបានចូលរួមចំណែកជួយកសាងផ្លូវមានចំនួន30ខ្សែដែលមានប្រវែងជាង 3,000 គីឡូម៉ែត្រដែលចំណាយថវិកាអស់ចិត្ត 2,000 លានដុល្លារសហរដ្ឋអាមេរិកនិងកំពុងសាងសង់ចំនួន3ខ្សែទៀតដែលត្រូវចំណាយថវិកាប្រមាណ500លានដុល្លារសហរដ្ឋអាមេរិកចំណាយស្ពានធំធំមានចំនួន9ដែលបានកសាងរួចនិងកំពុងសាងសង់បន្តទៀត។